ាទសូមអញ្ជើញដំបងគឺសូមអ្នករាំខាងលើបាទអ្នករាំថ្នាក់លើបាទអ្នករាំថ្នាក់លើមករាំសិនបានបងប្អូនយើងថ្នាក់ក្រោមគាត់បន្តទៀតបាទដែលសិតអ្នករបបរាំហ្នឹងយប់អើយយប់យួនបងកេងបែបប៉ុនណែឲ្យបានជុំស្រីអើយប់អើយយប់យួនបងកេងបែបប៉ុនណែឲ្យបានជុំស្រីហែកដឹកអើយឆ្នាំថ្មីហែកដឹកអើយឆ្នាំថ្មីបងនឹងចូលស្ដីយកស្រីជីហេគូបងនឹងចូលស្ដីយកស្រីជីហេគូត្រោតដូចខ្ជាយណាថ្មីណែបារីស្លាមលូអើយបោតដុកថ្មីសំពួតណែថ្មីណែបារីស្លាមលូយកអូនធ្វើជាគូយកអូនធ្វើជាគូមិនបងអងយូរៀបការវិញច្បាប់មិនបងអងយូណែរៀបការវិញច្បាប់តែរ៉េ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 បាទសូមជិញលោកជុំលីណូឡើងមកបន្តទៀតបាទជុំលីណូបាទបាទឡើងមកឡើងបន្តបន្តមកចាសំជួយបងប្អូនយើងឡើងឡើងរាប់កំសាន្តទាំងអស់គ្នាបាទបាទយប់អើយយប់យួនបុកកេងបែបប៉ុនແມ່ឲ្យបានជុំស្រីអើយប់អើយយប់យួនបុកកេងបែបប៉ុនបានជុំស្រីខែកដឹកអើយឆ្នាំថ្មីខែកដឹកអើយឆ្នាំថ្មីបងដឹកបាទសំជេងបងប្អូនទីវិទ្យុទាំងអស់បាទឡើងរកកំសាន្តសប្បាយទាំងអស់គ្នាបាទរងចាំចង្វាក់រាំយូរឥឡូវមកដល់ហើយបាទដូចថ្នោតដូចខ្ជាយខ្លួនអើយថ្មីណែជិបបារីជាប្លូឆាឆាអើយជិបដូចថ្នោតដូចខ្ជាយបាទសំជេងឡើងរាំដល់គ្នាបាទបារីស្លាមលូយេយកអូនធ្វើជាគូយកអូនធ្វើជាគូមិនបាក់អងយូរៀបការពេញច្បាប់តារ៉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 ារៀបការពេញច្បាប់លូឡាចឹងជិះរាប់សំជេងបងប្អូនបាទហើយរាប់ទាំងអស់គ្នាបាទ1 2 3 4 5 6 7 8 9 10បានច្រើនហើយបានច្រើនហើយបាទសុំសុំមកណែនមកឆាកមកបាទមកឆាកអ្នកអូនរាប់អ្នកអូនជិះជិះហាច់ហាច់អីអសង្កេះរៀងរាវអើយដូចស្រីទាវទេពកញ្ញាយុបៃនេះចូលអីនេះយុបៃនេះសង្កេះរៀងអើយយុបៃរាវអីដូចស្រីទាវទេពកញ្ញាដាក់ថងដែររំសំអងឆាដូចកញ្ញាតារាច័ន្ទដូចកញ្ញាតារាច័ន្ទអីបងសូមស្មាបាទ20នាក់ឲ្យបងប្អូន20នាក់ឲ្យកុំប្រកាន់21នាក់21នាក់ឲ្យបាទស្មាជីវៈអូនកែកុំប្រកាន់បាទសុំជួយច្រឡំផតពីជាតិមុនលើជាគូវាសនាពីជាតិមុនលើជាគូវាសនាឲ្យឈានជើងទៅមកប្រលប់ពីផ្ទះដៃឲ្យស្រីញាក់ស្មាស្រីញាក់ស្មាឲ្យឈានជើងទៅមកប្រលប់ពីផ្ទះដៃឲ្យស្រីញាក់ស្មាស្រីញាក់ស្មារំសំអងឆាដូចកញ្ញា
ច័ន្ទដូចកញ្ញាតារាច័ន្ទបាទ30នាទីបាទបាទសុំជេងមក30នាទីអើយណែនណា30នាទីអើយចៃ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 ទៅកបោបៀងកាយយប់យប់បាទសុំជេងចិត្តពេញមកឆាកអើយបាទអូកាយមកលេងខុនសាននៅនៃផ្ទះចៃយាយពីចាំចាំឈូកស្អុយអាចឈូកចង្អប់ចាអីសង្កែរៀងរាវអើយដោយស្រីទាវទេពកញ្ញាទៅពេលឲ្យមានចកះអញចកះអាយ៉ាកែរៀងរាវអើយដោយស្រីទាវទេពកញ្ញាទេពកញ្ញារួមសំអងឆាដោយកញ្ញាអាតារាច័ន្ទ32ហើយបាទ32រូបហើយចូលប្រាប់ថា32 33 33កែគ្នាហើយប្រកាន់សមាកាអពោខាងសមាកាសុជលជីវៈអូនកែគុំប្រកាន់មិនបាច់ប្រកាន់ក្រែងច្រឡំផនពីជាតិមុនលើជាគូវាសនាពីជាតិមុនលើជាគូវាសនាឯឈៀនជើងទៅមុខប្រលប់ទៅផ្ទះដៃឲ្យស្រីញាក់ស្មាឈៀនជើងទៅមុខប្រលប់ទៅផ្ទះដៃឲ្យស្រីញាក់ស្មារួមសំអងចាញាតារាចាអូយអរគុណអើយអរគុណអើយបាទតារាចារត់ទៅភ្លៀងធ្លាក់នៅស្រុកយើងអេប្រចាំហៅភ្លៀងមកនេះឯជើងគេបងរួមហៅភ្លៀងរត់ទៅភ្លៀងធ្លាក់នៅស្រុកយើងក៏លាន់ឯជើងក្រហមធ្ងោជាមីត្រជាងឈុំជុំឈើទីទីមានធ្ងោជ្រែករៀត្រីស្រែកក្តៃក្តៃអកុសលចំបែកឲ្យយើងព្រាត់ឆ្ងាយហៃហៃអាយអាយនឹកឡើងសែនស្ដាយអនុស្សាវរីយ៍កាលយើងទាំងពីរនៅក្មេងវ័យនឹកឡើងសែនស្ដាយអនុស្សាវរីយ៍កាលយើងទាំងពីរនៅក្មេងវ័យបងណាត់ជួបអូនក្រោមដើមជ្រៃរួចនាំស្រីថ្លៃហែលទឹកថ្លាឆ្វេងអាយេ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 ឈើបាទ40នាទីឲ្យបាទបងប្អូនបាទឈិតឈិតបាទសូមជើញឡើងរួមទៅអស់គ្នាបាទបាទទីទៀតដល់បត់ហើយក្មៃនឹងកូនភាសាបាទហើយក្មៃលក់លួចមកកូនភាសាលួចបាទបន្តិចទៀតចូលក៏ត្រឹមឡើងហើយបាទត្រឹមហើយញាក់ទៀតបាទបងប្អូនដែលនឹកឡើងបងប្អូនដែលរួមបាទចង់ដៃទេបាទកាលយើងជាងពីនៅក្មេងវ័យឈើឡើងសែនស្ដាយអនុស្សាវរីយ៍កាលយើងជាងពីនៅក្មេងវ័យបងណាត់ជួបអូនក្រោមដើមជ្រៃរួចនាំស្រីថ្លៃហែលទឹកថ្លាឆ្វេងអីអើយយើយយើយស្រណោះគ្វាលគោក្បែរបឹងព្រៃមកជាស្រីជាក្រសាស្រែកក្តៃក្តៃអ
បងប្អូនដែលមកពីខាងសួងបាទខាងសួងសួងត្បូងឃ្មុំបាទឡើងមកទាំងអស់បាទកត្រឹមមកកត្រឹមអីបាទកត្រឹមទៀតបាទតិចទៀតដល់កត្រឹមមកកូនភាសាលួយមាត់បាទតោះកត្រឹមណាថ្ងៃមិញបងហួយលើខ្នងក្របីកាត់វាលស្រែស្រីលើដៃសញ្ញាសញ្ញាពេកអូនច្រូតកាត់ហើយតាមយាត្រាយេហេកំពុងទាំងតែជប់គ្នាក្នុងកំលាក់នំឆ្ងាញ់អងចាមានបារីមនុស្សឡាយ៉ាបងផងរួចយើងលូតដឹកលេងតែរៀងរត់គ្នាហើយសាសងថាលលីអូនបងយប់មិញថាធ្វើកណ្ដាលស្រែបើសុំពុកម៉ែទៅកុំនៅមងងងបងឡើងយកទឹកណោតមួយបំពង់ញ៉ាអូនញ៉ាំក្នុងពេលលេងរងវងបងកាក្រែងហត់ញ័រជង្គង់ស្រីស្រងមានរងលេខកញ្ញាលួយើងរួមយើងច្រៀងក៏ចូលឆ្នាំថ្មីស្រីលោកកាតាមប្របីខ្មែរបាទសូមជ័យបងប្អូនបាទរួមសប្បាយទាំងអស់គ្នាបាទមិនងាយបានជួបគ្នាទេបងប្អូនបាទតាល់តែមានកម្មវិធីអញ្ចឹងបាទយើងបានជួបគ្នាបាទបាទអូមកទៀតហើយបាទបាទមកគូទៀតហើយបាទជ័យមកទៀតបាទថ្ងៃមិញបងហួចនៅក្នុងក្របីកាត់វាលស្រែស្រីលើដៃសញ្ញាល្ងាចអូនថាត់ហើយតាមយាត្រានៅកំពង់ទាំងដៃដៃជួបគ្នាអ្នកនំឆ្ងាញ់ញោមចាមានបារីមនុស្សស្លាញ៉ាបងផងរួចយើងងូតទឹកលេតែរីករកគ្នាហើយសាសងថាតែលេងអមមុំយប់មិញមិនខែភ្លឺកណ្ដាលស្រែពេលសំពុកម៉ែទៅកុំនៅបងងងបងឡានយកទឹកណោតមួយបំពង់ញ៉ាអូនញ៉ាំក្នុងពេលលេងរងបងកាក្រែងហត់ញ័រជង្គង់តែស្រងមានត្រង់ញ៉ាលួយរំយើងជ្រៀងទីចូលឆ្នាំថ្មីព្រៃលង្កាតាមប្របីនេះខ្មែរបាទជួយចង្វាក់កន្ទ្រឹមបាទកូនប្រសាលួយពាន់បាទយកទៅទឹកផ្លែមកខ្ទេចបាទហឹបហឹបកូនប្រសាទនោះមួយដែលជួយធ្វើការគូប្រសាអើយនោះមួយវាមិនដែលជួយធ្វើការវាដើរបកអើយតែស្រាតໃຫយដើមអើក្មេងយើងចេះតែនិយាយអូអើក៏ចេះតែនិយាយអូឈប់ឈប់ឈប់អើតែកូនច្រវាំងអូឡើយណែក៏ចាស់ក៏មើលមិនច្បាស់ងាទេភ្នែកព្រោះក៏អើយក៏ចាស់ក៏មើលមិនច្បាស់ងាទេភ្នែកក៏ណាល័យរវល់ទេតែកូនប្រសាវិ
រមខ្ញុំផងបងប្អូនបាទខ្ញុំសោចចេះផងមើលនេះលួចរមអើនេះបងកដោចិត្តរមវាអត់សុបាយរមសុបាយអត់ស្មានតែចោលនៅឆ្ងាយបោះចោលទៅសាប៉ិនអើបានតែចោលអើយនៅឆ្ងាយប្រកបសាប៉ិនអើពួកបសាផងអើទៅនឹងដាក់បន្ទះអីសាបាត់តាមិនអញទៅណាឬអាកមេញាប្រាប់ថាកូនបាសាតាលួចអត់ទៅអើយស្មានតែចោនៅឆ្ងាយបាក់កូនបាសាផិនអើស្មានតែចោអើយនៅឆ្ងាយបាក់កូនបាសាផិនអើកូនបាសាវាលួចទៅអើនឹងដាក់បណ្ដាស់អីសាចាប់ចាប់អូឡើងរមកចាយចាយសុំជើញបាទហើយញយយោទៅលេខ40បាទទៅមិនព្រមទេណាហើយយកអើយទៅលក់ថាត់ប្រាប់បងបងទេណាបើយកទៅហាំងឯក្លែមស្រាអើនឹងជួយកន្លះអីផងយ៉ាច្រត់ដល់ដូចឈប់ហាច់ហេហាច់ឆាច់ហាច់ហើយយកទៅអីកន្លះបិញឲ្យដល់មកសឹកយកអីអើយកន្លះបំពេញឲ្យដល់មកត្រូវគ្នាអ្នកតាលឹកថាកូនភាសានឹងឪក្មេងអើយឆាច់ឆាច់ឆាច់ឆាអីយ៉េចាប់តាំងពីអើយបានគ្នាណែស្ដាងអូនណៃចុះកម្មពីតែស្រីញ៉ាចាប់តាំងពីអើយបានគ្នាណែស្ដាងអូនណៃចុះកម្មពីតែស្រីញ៉ាយកមេនាងដល់ផទេស្រាឆ្នាំថ្មីអើយដល់ហើយស្ដាងអូនអើយកត់នៅតែមិនព្រមកែឆ្នាំថ្មីអើយដល់ហើយស្ដាងអូនអើយកត់នៅតែមិនព្រមកែចាំមើលគេឡើងរំគ្រប់គ្នាអើយមើលគេឡើងរំគ្រប់គ្នាអើយស្ដាងអូនអើយចាំកំសត់អោយតែនាងនេះនាងអើយថាកំសត់អោយតែនាងចាចាបាទសុំជេងកូនកឡោះកូនកំមឡើងរួមបាទសុំជេងមកឲ្យពេញរោងតែម្ដងបាទឲ្យពេញមុខឆាកហ្មងសង្ស័យពួកគេទៅរាប់លុយម៉ាត់ទេអីកូនកឡោះកូនកំមគ្នាស្ដាងអូនណៃកថាតោះដល់មេស
ាម៉ែក្មេកនិងកូនប្រសាអ្នកកាលានើយអង្គស្លេចទេស្តាងអូនណៃតាម៉ែក្មេកនិងកូនប្រសាមួយថ្ងៃមួយថ្ងៃនាំគ្នាផឹកស្រាអើយមួយថ្ងៃមួយថ្ងៃនាំគ្នាផឹកស្រាស្តាងអូនណៃតែត្រូវជឿតែនឹងគ្នានេះញៀងអើយតែត្រូវជឿតែនឹងគ្នាចោះអើវាយើយមកត្មងអូយវាស្រែកអូយអូយថាជួយផងណាម៉ែក្មេចោះអើវាយើយមកត្មងវាស្រែកអូយអូយថាជួយផងណាម៉ែក្មេចង្អើបឡើងទឹកមុខឡើងស្លេកយើយងើបឡើងទឹកមុខឡើងស្លេកយើព្រលឹមឡើងក្រុមវិទេសណាម៉ែក្មេហៅមកទៀតណែណែណែញៀងអើយថាម៉ែក្មេហៅផាត់ខាឈប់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 អូញាក់តោះបាទបន្តបត់ញាក់អោះបងកដុល